បាទសូមជម្រាបសួរសាស្ត្រថ្មីម្ដងទៀតហើយខ្ញុំសូមប្រសិទ្ធិពរជ័យឲ្យមានសេរីមង្គលនៅក្នុងឆ្នាំថ្មីឆ្នាំ2022នេះផងនេះគឺជាវីដេអូខ្ញុំមួយទៀតបន្ទាប់ពីខ្ញុំបានថតទិដ្ឋភាពឬក៏ទេសភាពនៅត្រង់សួនសុខាលោកយាយបារមីដែលខ្ញុំបានផ្ដិតយកទេសភាពដ៏ស្អាតស្អាតគឺផ្កាកបារាំងតែកំពុងតែរីកស្គុះស្គាយយ៉ាងស្រស់ស្អាតប៉ុន្តែវីដេអូមួយនេះគឺខ្ញុំបានថតនៅតាមដងទន្លេសាបវិញដើម្បីបង្ហាញនៅទិដ្ឋភាពក៏ដូចជាទេសភាពនៅតាមដងទន្លេសាបអញ្ចឹងបងប្អូនអាចទស្សនាបានចាប់ពីស្ពានមិត្តភាពកម្ពុជាជប៉ុននិងកម្ពុជាចិនរហូតទៅដល់មុខផ្សារចាស់ឬក៏អាចមើលទៅឃើញដល់មុខវាំងផងដែរហើយខ្ញុំបាទសូមបញ្ជាក់ថាទន្លេសាបនេះគឺជាទន្លេមួយដែលហូរចេញពីទន្លេមេគង្គចាក់ទៅដល់បឹងទន្លេសាបបើនៅរដូវទឹកឡើងគឺទឹកហូរចេញពីទន្លេមេគង្គចាក់ទៅដល់បឹងទន្លេសាបដែលជាប់5ខេត្តរហូតដល់ទៅខេត្តសៀមរាបប៉ុន្តែនៅពេលរដូវទឹកស្រកទឹកនឹងហូរចេញពីបឹងទន្លេសាបចាក់មកទន្លេមេគង្គវិញដូច្នេះសូមបងប្អូនទាំងអស់ទស្សនាទិដ្ឋភាពក៏ដូចជាទេសភាពតាមដងទន្លេសាបនេះទាំងអស់គ្នាហើយខ្ញុំបាទសូមខន្តីអភ័យទោសចំពោះការអធិប្បាយឬក៏ការនិយាយរបស់ខ្ញុំខុសឆ្គងដោយប្រការណាមួយពីព្រោះខ្ញុំបាទអត់បានព្រៀងឬក៏សរសេរទុកក្នុងការនិយាយទេគឺនិយាយយកតែម្ដងដូច្នេះសូមអភ័យទោសទុកជាមុនបាទសូមអរគុណ